ដែលសោយរាជមុនព្រះអង្គព្រះបាទជ័យវរ្ម័នទី2ជាក្មួយដែលសោយរាជមុនព្រះអង្គព្រះបាទជ័យវរ្ម័នទី4ដែលជាប្អូនថ្លៃរបស់ព្រះបាទយសោវរ្ម័នបានបះបោប្រឆាំងនឹងក្មួយរបស់ព្រះអង្គហើយបានឆក់ប្លន់យករតនសម្បត្តិផ្សេងៗហើយចាក់ចេញពីយសោធវរៈគឺក្រុងអង្គរទៅគង់នៅលើគោកគីគឺកោះគេចម្ងាយប្រមាណ70គីឡូម៉ែត្រទិសឦសានក្រុងអង្គរដោយនាំយកទាំងលឹងទេវរាជទៅជាមួយផង ព្រះបាទជ័យវរ្ម័នទី4បានឡើងសោយរាជនៅរាជធានីកោះកេនៅឆ្នាំ681ដែលសោយរាជនៅអង្គរទ្រង់សោយជីវង្គតនោះឯងជាទទួលស្គាល់ថាព្រះអង្គជាស្ដេចមានមហិទ្ធិឫទ្ធិព្រះបាទជ័យវរ្ម័នទី4ទ្រង់បានខិតខំកសាងសមិទ្ធផលផ្សេងៗដែលមានលក្ខណៈធំសម្បើមទៀតផងដូចជានៅក្នុងរាជធានីកោះកេជារាជធានីថ្មីនេះ ព្រះអង្គបានសាងប្រាសាទភ្នំមួយដែលមានខឿន7ជាន់កម្ពស់35ម៉ែត្រឈ្មោះប្រាសាទធំសម្រាប់តម្កល់លិង្គទេវរាជព្រះភូវៈនេស្វរៈប្រមាណក្នុងឆ្នាំ931 ក្រៅពីនេះព្រះអង្គបានសាងប្រាសាទជាច្រើនទៀតព្រមទាំងបារាយមួយគឺបារាយរហាលហើយនៅរយៈកាលចុងក្រោយនៃរាជរបស់ព្រះអង្គ ព្រះបាទជ័យវរ្ម័នទី4បានវាយរុញច្រានការលុកលុយរបស់ចាមឲ្យដកថយទៅវិញព្រះបាទជ័យវរ្ម័នទី4ទ្រង់ឡើងគ្រងរាជនៅឆ្នាំ641នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមសេវបត្ត3ក្រោយពីពេលដែលព្រះបាទជ័យវរ្ម័នទី4ទ្រង់ចូលទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលនៅមានវ័យក្មេងណាស់នៅឡើយ ទ្រង់បានឡើងសោយរាជស្នងពីព្រះបិតានៅរាជធានីកោះកេហើយមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី2ព្រះបាទហាសានវរ្ម័នទី2សោយរាជបានតែ២ឬ៣ឆ្នាំក៏បាត់ខ្លួនឬក៏ទ្រង់សុគតទៅហើយឯកសារខ្លះបានបញ្ជាក់ថាព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយរាជបានតែ២ឆ្នាំប៉ុណ្ណោះគឺនៅគ្រិស្តសករាជ 964ព្រះអង្គត្រូវព្រះបាទរាជេន្ទ្រវរ្ម័នទី2ជាព្រះរាមជីដូនមួយនឹងព្រះអង្គច្បាំងដណ្ដើមរាជសម្បត្តិបានហើយឡើងសោយរាជបន្តពីព្រះអង្គក្នុងពេលដែលសោយទីវង្គតទៅនោះព្រះបាទហាសានវរ្ម័នទី2ទ្រង់មានព្រះមរណនាមថាព្រហ្មលោកក្រោយពីព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយទីវង្គតទៅ ព្រះបាទរាជេន្ទ្រវរ្ម័នទី2ដែលជាព្រះរាជបុត្ររបស់ព្រះនាងមហិន្ទ្រាទេវីដែលត្រូវជាប្អូនស្រីមួយព្រះអង្គទៀតរបស់ព្រះបាទយសោវរ្ម័នទី1ដែរក៏ទ្រង់ឡើងសោយរាជស្នងព្រះអនុជនៅឆ្នាំ644ព្រះអង្គមិនគង់នៅរាជធានីកោះកេទៀតទេគឺព្រះអង្គទ្រង់នាំយកលិង្គទេវរាជត្រឡប់មកយសោធបុរៈគឺក្រុងអង្គរវិញព្រះអង្គទ្រង់បានជួសជុលនិងរៀបចំកសាងបន្ថែម ធ្វើឲ្យរាជធានីយសោធបុរៈនេះកាន់តែល្អនិងរុងរឿងឡើងថែមទៀតនៅចំកណ្ដាលទីក្រុងនេះគេចាប់ផ្ដើមកសាងប្រាសាទភិមានអាកាសដ៏ល្អឆើតឆាយហើយនៅភាគខាងកើតនៃទីក្រុងនៅឆ្នាំ657ព្រះអង្គទ្រង់បានសាងប្រាសាទមេបុនខាងកើតដែលមានប្រាង្គចំនួន5នៅចំកណ្ដាលបារាយយសោធរៈកដាដើម្បីឧទ្ទិសចំពោះព្រះមាតាព្រះបិតាបុព្វការីជនផ្សេងទៀតនិងសេវៈលិង្គ នៅឆ្នាំ 661 ព្រះអង្គទ្រង់បានសាងប្រាសាទមួយទៀតដែលមានរូបរាងនិងប្រាង្គចំនួន 5 ដូចគ្នានិងប្រាសាទមេបុនខាងកើតដែរឈ្មោះថាប្រាសាទប្រែរូបស្ថិតនៅខាងត្បូងយសោធរៈកដាដើម្បីតម្កល់លិង្គទេវរាជនិងដើម្បីឧទ្ទិសចំពោះព្រះញាតិព្រះអង្គផងហេតុដែលបណ្ដាលឲ្យព្រះបាទរាជេន្ទ្រវរ្ម័នទី2សាងប្រាសាទប្រែរូបដែលមានរូបរាងនិងសន្តាន ដូចគ្នានឹងប្រាសាទមេបុនខាងកើតនោះគឺមកពីប្រាសាទមេបុនខាងកើតនេះបានត្រូវសាងសង់ឡើងនៅកណ្ដាលបារាយដែលជាហេតុធ្វើឲ្យមានការពិបាកក្នុងការធ្វើបុណ្យទានក្នុងរាជរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2សាសនាទាំងអស់មានការរីចម្រើនហើយរួមរស់ដោយសុខដុមជាមួយគ្នាហើយក្នុងរាជរបស់ព្រះអង្គនេះដែរ មានវីរៈជនឬមន្ត្រីជាន់ខ្ពស់នៃព្រះបរមរាជវាំងជាច្រើនបានរួមចំណែកកសាងសមិទ្ធផលផ្សេងៗដូចជាឆ្នាំ946កវិន្ទ្រីរឹមថន
ជាស្ថាបត្យករបានសាងប្រាសាទបាទជុំដើម្បីឧទ្ទិសថ្វាយចំពោះពោធិសត្វមួយអង្គនៃពុទ្ធសាសនាមហាយាននិងព្រះនាងប្រាជ្ញាបារមីតាឆ្នាំ 967 ព្រះរាជគ្រូព្រាហ្មណ៍ញ្ញាវេរហៈចាប់ផ្ដើមសាងប្រាសាទបន្ទាយស្រីត្រីភូវនៈមហេស្វរៈស្ថិតខាងជើងក្រុងយសោធបុរៈ ព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់ជាស្ដេចសឹកមួយអង្គដ៏អង្អាចក្លាហានព្រះអង្គបានទ្រង់លើកទ័ពទៅវាយនគរចម្ប៉ាវិញក្រោយពីចម្ប៉ាបានមកលុកលុយប្រទេសកម្ពុជានៅរាជព្រះបាទជ័យវរ្ម័នទី4នោះ 453 666ព្រះអង្គទ្រង់បានឡោមព័ទ្ធរាជធានីប្រទេសចម្ប៉ាបានហើយបាននាំយកបដិមាទេពធីតារក្សានគរដែលធ្វើអំពីមាស នឹងរឹបយកនគរចម្ប៉ាដាក់ជាជំនោះនគរខ្មែរមួយរយៈថែមទៀតផងព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់ឡើងគ្រងរាជនៅឆ្នាំ668ហើយទ្រង់សុគតនៅឆ្នាំ668ទ្រង់មានព្រះមរណៈនាមថាសេវៈលោកក្រោយពីព្រះបាទរាជេន្ទ្រវរ្ម័នទី2សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលទ្រង់នៅមានវ័យក្មេងណាស់នៅឡើយ ទ្រង់បានឡើងសោយរាជស្នងព្រះអង្គដែលមាននាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី5 ប៉ុន្តែប្រហែល 6 ឆ្នាំក្រោយទើបព្រះអង្គកាន់អំណាចពិតប្រាកដព្រះបាទជ័យវរ្ម័នទី5 ទ្រង់ជាស្ដេចដែលមានចំណេះវិជ្ជាជ្រៅជ្រះដោយបានទទួលការអប់រំពីសំណាក់ព្រះគ្រូបាទជ័យព្រះអង្គគឺព្រាហ្មណ៍យញ្ញាវិរហៈហើយទ្រង់មានព្រះទ័យសម្ដោះប្រណីនិងយុត្តិធម៌ណាស់ថ្វីត្បិតតែព្រះអង្គ នឹងមន្ត្រីជាន់ខ្ពស់មួយចំនួនកាន់សាសនាព្រះអេសូប៉ុន្តែរាជការនេះក៏ដូចជារាជការមុនៗដែរព្រះអង្គទ្រង់បានជួយឧបត្ថម្ភព្រះពុទ្ធសាសនាដូចជាទ្រង់បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ឈ្មោះកតៈខិតខំខ្នះខ្នែងជួសជុលនិងកសាងបន្ថែមថ្មីនៅព្រះពុទ្ធដេមាកោជាច្រើនហើយបានជួយពីបរទេសនៅក្បួនខ្នាតគម្ពីរដីកាផ្សេងៗខាងព្រះពុទ្ធសាសនាមហាយានថែមទៀតផង ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទតាកែវដែលចាត់ទុកថាជាភ្នំហាមគិរីនៅចំកណ្ដាលក្រុងថ្មីជាយានត្រនគរីដែលព្រះអង្គទ្រង់បានបង្កើតឡើងហើយព្រះគ្រូយញ្ញាវិរហៈវិញបានបង្ហើយស្នាដៃដ៏ល្អប្រណិតបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជនៅឆ្នាំ 661ហើយសោយទីវង្គតនៅឆ្នាំ1001ដែលមានព្រះមរណនាមថាបរមវេរៈលោកទីព្រះបាទជ័យវរ្ម័នទី5ទ្រង់ចូលទីវង្គតទៅក្មួយខាងព្រះមេដារបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី1បានឡើងសោយរាជស្នងព្រះអង្គប៉ុន្តែព្រះបាទឧទយាទិត្យវរ្ម័នទី1សោយរាជបានតែប៉ុន្មានខែប៉ុណ្ណោះព្រះអង្គក៏ទ្រង់ដាក់រាជឬក៏ទ្រង់សោយទីវង្គតទៅ នៅក្នុងឆ្នាំ 1007ហើយក្រោយពីពេលនោះមកសង្គ្រាមស៊ីវិលមួយក៏បានផ្ទុះឡើងមានរយៈពេល 9 ឆ្នាំព្រះបាទឧទយាទិត្យវរ្ម័នទី1ទ្រង់សោយទីវង្គតទៅនៅរាជធានីយសោធបុរៈគឺក្រុងអង្គរក្នុងឆ្នាំ 1002 មានការជ្រើសរើសព្រះមហាក្សត្រមួយអង្គថ្មីដែលគេមិនបានស្គាល់ប្រវត្តិច្បាស់ឲ្យឡើងសោយរាជបន្តដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័ន ក្នុងរាជរបស់ព្រះអង្គមានការបះបោចច្បាំងដណ្ដើមរាជគ្នារវាងព្រះអង្គនិងក្សត្រមួយអង្គទៀតដែលយាងមកពីទិសខាងលិចដែលជាអនាគតព្រះបាទសូរ្យវរ្ម័នទី1ក្នុងចម្បាំងដណ្ដើមរាជគ្នានេះក្នុងឆ្នាំ 1006រាជធានីយសោធបុរៈគឺក្រុងអង្គរក៏ធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃអ្នកដណ្ដើមរាជក៏ប៉ុន្តែសង្គ្រាមស៊ីវិលនៅតែបន្តអស់រយៈពេល 4 ឆ្នាំក្រោយមកទៀតពលគឺរហូតដល់ឆ្នាំ 1010ទើបព្រះបាទជ័យវរ្ម័នទទួលបរាជ័យទាំងស្រុង ហើយក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅដូច្នេះឃើញថាព្រះបាទជ័យវរ្ម័នសោយរាជពីឆ្នាំ 1002 ដល់ឆ្នាំ 1010 នៃគ្រិស្តសករាជក៏ប៉ុន្តែដល់ពេលទ្រង់សុគតទៅគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះ